ឆ្នាំចូលឆ្នាំឬមួយក៏ចេញឆ្នាំចូលឆ្នាំអត់ពាក់ព័ន្ធមួយរឿងនឹងទេប៉ុន្តែខ្ញុំពិតជារំភើបនៅអ្វីដែលព្រះអង្គបានធ្វើក្នុងឆ្នាំ2019ខ្ញុំពិតជារំភើបនៅអ្វីដែលព្រះអង្គធ្វើការអស្ចារ្យនៅក្នុងជីវិតអស់លោកបងប្អូននៅក្នុងឆ្នាំ2019ហើយខ្ញុំពីមួយពេលទៅមួយពេលខ្ញុំបានចំណាយពេលជាមួយនឹងសមាជិកក្រុមជំនុំជីវិតថ្មីហើយខ្ញុំតែងតែលើកទីបន្ទាល់ពីពួកគាត់ផ្ទាល់ហើយខ្ញុំពិតជាសប្បាយចិត្តនៅពេលដែលខ្ញុំលើកទីបន្ទាល់ទាំងអស់នោះពីព្រោះទីបន្ទាល់ទាំងអស់នោះកើតឡើងនៅក្នុងចំណោមសិស្សរបស់ព្រះអង្គហើយព្រះអង្គក៏បានតែធ្វើការនៅក្នុងជីវិតសិស្សរបស់ព្រះអង្គអេមែនសូមប្រាប់គ្នាទៅវិញទៅមកថាខ្ញុំជាសិស្សរបស់ព្រះអង្គហើយថ្ងៃនេះយើងនឹងសិក្សាជាមួយគ្នាអំពីលក្ខណៈសិស្សរបស់ព្រះអង្គផងដែរនៅក្នុងខែ12នេះយើងនឹងមាននូអែលខាងមុខហើយក៏ជាឱកាសនៅក្នុងការដែលយើងនាំមិត្តភក្តិបងប្អូនយើងឲ្យមកស្គាល់ដំណឹងល្អប៉ុន្តែនៅថ្ងៃនេះខ្ញុំចង់ជួយលោកបងប្អូនអរគ្នាយល់អំពីលក្ខណៈសិស្សរបស់ព្រះអង្គដែលត្រូវបានបង្ហាញនៅក្នុងអត្ថបទកាពី1នៅក្នុងសភុម៉ាថាយចំពុក28ខទី16ទៅដល់ខទី20ដែលត្រូវបានគេស្គាល់ថាជាខកាពី1ដែលជាខកាពីដែលព្រះអង្គបញ្ជូនសិស្សរបស់ព្រះអង្គឬគេហៅថាខកាពីដែលថ្លែងអំពីមហាបេសកកម្មដែលព្រះជាម្ចាស់ព្រះអង្គបញ្ជូនសិស្សរបស់ព្រះអង្គឲ្យចេញទៅឲ្យប្រកាសសិស្សដទៃផ្សេងទៀតខ្ញុំចង់ជួយឲ្យលោកបងប្អូនយល់ថានៅក្នុងសភុម៉ាថាយចំពុក28ខ16និងខទី20នេះមិនមែនមានចែងតែនៅក្នុងសភុម៉ាថាយទេតាមពិតមានចែងនៅក្នុងសភុដំណឹងល្អទាំង4រួមទាំងសភុកិច្ចការដែរមានទាំងក្នុងម៉ាកុសមានទាំងក្នុងលូកាមានទាំងក្នុងយូហានហើយនៅក្នុងសភុកិច្ចការសរុបទាំងអស់គឺមាន5សភុដែលបានចែងអំពីស្ថានភាពមួយនេះអំពីកិច្ចការមួយនេះដែលបានកើតឡើងអត្ថបទកាពីនេះគឺបានថ្លែងអំពីគ្រាដែលព្រះអង្គរៀបឡើងទៅស្ថានបរមសុខពេលដែលព្រះអង្គរៀបឡើងទៅស្ថានបរមសុខព្រះអង្គបានហៅពួកសិស្សរបស់ព្រះអង្គដើម្បីមកជួបជុំគ្នាហើយព្រះអង្គបានប្រាប់ពួកគេអំពីកិច្ចការមួយដែលព្រះអង្គនឹងធ្វើខ្ញុំចង់ប្រាប់ដល់លោកបងប្អូនអស់គ្នាអំពីអ្វីដែលព្រះអង្គនឹងធ្វើព្រះអង្គគាត់ប្រហតិឲ្យលោកបងប្អូនអស់គ្នាប្រកាសផលផ្លែសូមប្រាប់គ្នាទៅវិញទៅមកថាព្រះអង្គគាត់ប្រតិឲ្យបងប្អូនប្រកាសផលផ្លែខ្ញុំចង់នាំឲ្យលោកបងប្អូនទៅមើលក្នុងសភុកំណត់ភពលោកមួយផ្លែសភុលោកកបាត់មួយផ្លែដើម្បីឲ្យលោកបងប្អូនដឹងថាបំណងប្រហតិព្រះអង្គអត់ដែលផ្លាស់ប្រែនៅក្នុងសភុលោកកបាត់ជំពូកទី1ខទី27ដល់ខទី28ព្រះជាម្ចាស់បានបង្កើតមនុស្សជាតំណាងរបស់ព្រះអង្គព្រះអង្គបានបង្កើតគេមានលក្ខណៈដូចជាព្រះជាម្ចាស់ព្រះអង្គបានបង្កើតគេជាបុរសជាស្ត្រីព្រះអង្គប្រទានពរឲ្យគេដោយមានព្រះបន្ទូលថាចូលបង្កើតកូនចៅឲ្យបានច្រើនកានឡើងពីពេញផែនដីហើយត្រួតត្រានៅលើផែនដីទៅចូលមានអំណាចលើត្រីសមុទ្រលើបក្សាបក្សីដែលហើរនៅលើមេឃនិងលើសត្វទាំងប៉ុន្មានដែលលូនវានៅលើដីតាំងពីក្បាលដំបូងមកម្លេះព្រះអង្គបានមានព្រះបន្ទូលថាព្រះអង្គក៏ប្រហារទៅឲ្យមនុស្សដែលព្រះអង្គបានបង្កើតមកជាតំណាងរបស់ព្រះអង្គមានលក្ខណៈដូចព្រះអង្គមានសិទ្ធិអំណាចទាំងឡាយនៅលើផែនដីស្អីក៏ដោយដែលនៅលើផែនដីមនុស្សមានសិទ្ធិអំណាចលើមនុស្សមានសមត្ថកិច្ចទៅលើការអន្តរាគមន៍គ្រប់បែបយ៉ាងទាំងអស់ពីព្រោះផែនដីស្ថិតនៅក្រោមសមត្ថកិច្ចរបស់ព្រះជាម្ចាស់ហើយព្រះអង្គបានឲ្យរាធានុភាពនោះព្រះអង្គបានឲ្យអំណាចនោះមកដល់មនុស្សហើយព្រះអង្គគប់អបហតិឲ្យមនុស្សធ្វើតដែលនៅពេលដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គបរិញ្ញពួកសិស្សរបស់ព្រះអង្គប្រើពាក្យតដែលដូចនៅក្នុងសភុលោកកបាត់ដែលព្រះជាម្ចាស់មានព្រះបន្ទូលទៅកាន់อาดាមហើយនិងនាងអេវ៉ាព្រះយេស៊ូវគ្រីស្ទព្រះអង្គមានព្រះបន្ទូលតដែលទៅកាន់ពួកសិស្សរបស់ព្រះអង្គនៅក្នុងខទី16សភុម៉ាថាយចំពុកទី28បានចែងថាសិស្សទាំង11រូបបានធ្វើដំណើរទៅទីក្រុងកាលីលេហើយឡើងទៅលើភ្នំដែលព្រះអង្គដែលព្រះយេស៊ូវបានហៅគេឲ្យទៅបើយើងគិតអំពីពេលដែលព្រះអង្គ
មានប្រជជនរស់ឡើងវិញពីសេចក្តីស្លាប់ព្រះអង្គបង្ហាញអង្គព្រះអង្គផ្ទាល់ឲ្យសិស្សរបស់ព្រះអង្គជួបជាច្រើនអ្នកក្នុងព្រះគម្ពីរបានចែងថាទាំងសិស្សរបស់ព្រះអង្គទាំងសិស្ស11រូបរបស់ព្រះអង្គហើយក្រោយមកព្រះអង្គតែងតាំងមួយទៀតទាំងសិស្សដែលដើរតាមព្រះអង្គចំនួន500អ្នកបានឃើញមានមនុស្សពីមួយពេលទៅមួយពេលបានឃើញព្រះអង្គគេឃើញព្រះអង្គទាំងព្រះអង្គអត់បានហៅគេឲ្យទៅជួបព្រះអង្គព្រះអង្គលេចនៅក្នុងចំណោមពួកគេប៉ុន្តែមានគ្រាមួយព្រះអង្គហៅពួកគេឲ្យទៅជួបព្រះអង្គហើយគ្រាដែលព្រះអង្គហៅពួកគេឲ្យទៅជួបព្រះអង្គគឺគ្រាដែលបានកត់ត្រាទុកនៅក្នុងម៉ាថាយជំពូកទី28នេះឯងជាគ្រាចុងក្រោយបំផុតដែលព្រះអង្គហៅគេមកហើយដូចខ្ញុំនិយាយយ៉ាងថាបានចែកនៅក្នុងសភុម៉ាកុសសភុលូកាសភុយ៉ូហានសភុកិច្ចការដែលយើងនឹងមើលពីជ្រុងផ្សេងផ្សេងពីគ្នាជួនកាលនៅពេលដែលយើងអានព្រះគម្ពីរយើងឃើញថារឿងហ្នឹងរឿងតែមួយរឿងតែមួយព្រឹត្តិការណ៍កើតឡើងតែមួយប៉ុន្តែមិនបានសភុម៉ាថាយចែកផ្សេងម៉ាកុសចែកផ្សេងយ៉ូហានចែកផ្សេងលូកាទៅផ្សេងកិច្ចការទៅមកផ្សេងទៀតហេតុអីពីព្រោះពួកសាវករបស់ព្រះអង្គដែលនៅក្នុងព្រឹត្តិការណ៍នោះគេកត់ត្រាពីជ្រុងរបស់គេម្នាក់ម្នាក់ឧទាហរណ៍ថាប្រសិនបើយើងមានមនុស្ស10នាក់ទៅមើលបុណ្យអុំទូកហើយយើងមកវិញហើយយើងឲ្យមនុស្សទាំង10នាក់នោះពិពណ៌នាអំពីបុណ្យអុំទូកគេនឹងពិពណ៌នាមុំផ្សេងផ្សេងពីគ្នាអាស្រ័យលើទីតាំងគេឈរបើទៅចូលរួមបុណ្យអុំទូកឈរនៅមុខវាំងពេលដែលគាត់ពិពណ៌នានឹងខុសពីលក្ខណៈនៃអ្នកដែលពិពណ៌នាទៅចូលរួមបុណ្យអុំទូកហើយឈរនៅកោះពេជ្រខុសគ្នាទៀតជាមួយនឹងអ្នកដែលតង្គុយនៅមាត់ច្រាំងដើម្បីមើលកំជ្រួចប៉ុន្តែព្រឹត្តិការណ៍តែមួយដូចគ្នាថ្ងៃនេះខ្ញុំចង់ជួយអរលោកបងប្អូនអស់គ្នាយើងមើលនៅក្នុងព្រឹត្តិការណ៍មួយនេះប៉ុន្តែយើងមើលពីមុំផ្សេងផ្សេងពីគ្នាស្អីគេខ្លះដែលព្រះអង្គគាត់បហារតីបញ្ជាក់ប្រាប់អំពីលក្ខណៈសិស្សរបស់ព្រះអង្គប្រសិនបើយើងជាសិស្សរបស់ព្រះអង្គមានចំណុចមួយដែលសំខាន់ដែលយើងត្រូវដឹងយើងត្រូវដឹងថាសិស្សរបស់ព្រះអង្គមានលក្ខណៈម៉េចព្រះអង្គគាត់ប្រហែលតែយើងធ្វើអីហើយព្រះអង្គគាត់ប្រហែលតែយើងទៅណាព្រះអង្គចង់ឲ្យយើងរស់នៅក្នុងជីវិតបែបយ៉ាងម៉េចកន្លែងនេះជាកន្លែងដែលព្រះអង្គហៅពួកសិស្សរបស់ព្រះអង្គថាមកចេញមកហើយមកប្រជុំមកជួបព្រះអង្គនៅកន្លែងនេះហើយព្រះអង្គនឹងប្រាប់នៅក្នុងព្រះគម្ពីរបានប្រាប់ថាពេលដែលព្រះអង្គកំពុងតែប្រាប់ព្រះជាម្ចាស់លើកព្រះអង្គឡើងទៅស្ថានព្រមសុខដូច្នេះខ្ញុំចង់អស់លោកបងប្អូនទាំងអស់គ្នាពិតជាយកចិត្តទុកដាក់ហើយស្ដាប់អំពីអ្វីដែលព្រះអង្គប្រាប់សិស្សរបស់ព្រះអង្គអេមែននៅក្នុងខទី17កាលដែលគេបានឃើញព្រះអង្គគេក្រាបថ្វាយបង្គំប៉ុន្តែអ្នកខ្លះនៅសង្ស័យនៅមានអ្នកសង្ស័យទៀតព្រះអង្គមែនឬមួយក៏មែនព្រះអង្គមានប្រជជនរស់ឡើងវិញហើយអត់យល់ព្រះអង្គប្រមាណថ្ងៃមុនព្រះអង្គសគត់ខ្ទង់មួយខែមុនព្រះអង្គសគត់40ថ្ងៃក្រោយព្រះអង្គនៅនេះឮគេនិយាយពីព្រះអង្គគ្រប់គ្នាថ្ងៃនេះបានឃើញព្រះអង្គតបភ្នែកប៉ុន្តែនៅព្រះពីបានចែកថាអ្នកខ្លះនៅសង្ស័យប្រមាណថ្ងៃមុនខ្ញុំបានចំណាយពេលជាមួយលោកគ្រូកងវិលម្នាក់ហើយលោកគ្រូកងវិលក៏បាននិយាយពាក្យមួយឲ្យខ្ញុំចាប់អារម្មណ៍មែនទែនគាត់ថាសាមឌីដឹងមិនហ៎នៅលើលោកនេះមានអំណាច3អំណាច3ធំធំអំណាចដែលមកពីព្រះជាម្ចាស់អំណាចរបស់មនុស្សហើយអំណាចរបស់មារសាតាំងអំណាចរបស់ព្រះជាម្ចាស់គឺជាសេចក្តីពិតបើយើងយល់ពីសេចក្តីពិតយើងមានអំណាចរបស់ព្រះអង្គយើងយល់ពីអំណាចរបស់ព្រះអង្គអំណាចរបស់មនុស្សគឺមនុស្សអាចបង្កើតមនុស្សអាចធ្វើការសម្រេចចិត្តមនុស្សអាចជ្រើសរើសធ្វើអីមួយក៏បានអានឹងគឺជាឆន្ទៈរបស់មនុស្សមនុស្សមានឆន្ទៈនេះគឺជាអំណាចមួយនៅក្នុងដៃដែលអាចសម្រេចចិត្តបានប៉ុន្តែអំណាចរបស់មារសាតាំងវិញគឺសេចក្តីកុហកហើយការសង្ស័យ
ដរាបណាមីអាចដាក់ការសង្ស័យចូលក្នុងជីវិតរបស់យើងបាននឹងគឺជាអំណាចរបស់វាអ្វីដែលយើងត្រូវធ្វើគឺយើងត្រូវស្គាល់ស្អីគេអំណាចរបស់ព្រះជាម្ចាស់សេចក្តីពិតពេលយើងស្គាល់សេចក្តីពិតអំណាចរបស់យើងអីគេដើម្បីយកឈ្នះអំណាចរបស់មីយើងធ្វើការសម្រេចចិត្តយើងស្ដាប់មីឬមួយស្ដាប់សេចក្តីពិតពួកសិស្សមួយចំនួននៅសម័យនោះនៅមានលក្ខណៈសង្ស័យព្រះយេស៊ូវយាងចូលមកជិតគេហើយមានព្រះបន្ទូលថាខ្ញុំបានទទួលគ្រប់ទាំងអំណាចទាំងនៅស្ថានព្រះមសុខទាំងនៅលើផែនដីដូច្នេះចូលចេញទៅនាំមនុស្សគ្រប់ជាតិសាសឲ្យធ្វើជាសាសធ្វើពិធីជាមួយទឹកឲ្យគេក្នុងព្រះនាមព្រះបិតាព្រះបុត្រានិងព្រះវិញ្ញាណដ៏វិសុទ្ធត្រូវបង្រៀនគេឲ្យប្រតិបត្តិតាមសេចក្តីទាំងប៉ុន្មានដែលខ្ញុំបានបង្គាប់ដល់អ្នករាល់គ្នាចូលដឹងថាខ្ញុំនៅជាមួយអ្នករាល់គ្នាជារៀងរាល់ថ្ងៃរហូតអវសាននៃពិភពលោកដូច្នេះអត្ថបទគម្ពីរនេះបានប្រាប់យើងយ៉ាងច្បាស់លាស់អំពីអ្វីដែលព្រះអង្គគប់ប្រហារតីឲ្យពួកសិស្សរបស់ព្រះអង្គធ្វើទី1ព្រះអង្គប្រាប់ទៅកាន់ពួកសិស្សរបស់ព្រះអង្គថាព្រះអង្គបានទទួលរាល់គ្រប់ទាំងអំណាចទាំងនៅស្ថានព្រះមសុខទាំងនៅលើផែនដីមុនពេលដែលព្រះអង្គយាងទៅព្រះអង្គបានប្រាប់ពួកសិស្សរបស់ព្រះអង្គថាព្រះអង្គទទួលគ្រប់ទាំងអំណាចទាំងនៅស្ថានព្រះមសុខទាំងនៅផែនដីខ្ញុំចង់ឲ្យលោកបងប្អូនអរគ្នាបានយល់បន្តិចអំពីពាក្យពីរដែលសំខាន់នៅក្នុងភាសាខ្មែរពាក្យមួយថាពាក្យថាអំណាចពាក្យអំណាចនេះគេអាចនិយាយម្យ៉ាងទៀតបើភាសាផ្លូវច្បាប់ឬមួយក៏មន្ត្រីរាជការគេហៅថាសមត្ថកិច្ចគាត់មានអំណាចគាត់មានសមត្ថកិច្ចទៅលើផ្នែកណាមួយគាត់មានអំណាចនៅក្នុងផ្នែកណាមួយគាត់មានសមត្ថកិច្ចឧទាហរណ៍ប៉ូលីសចរាចរណ៍គាត់មានអំណាចគាត់មានសមត្ថកិច្ចគាត់មានសមត្ថកិច្ចដើម្បីប្រឈប់ឡានណាក៏ដោយបើសិនជាខុសច្បាប់ប្រសិនបើក្នុងស្រុកក្នុងភូមិមានស្ថានភាពណាមួយដែលមិនល្អឬមួយក៏មិនកើតឡើងយ៉ាងម៉េចសមត្ថកិច្ចគាត់អាចប្រឈប់បានស្អីដែលខុសពីប្រក្រតីសមត្ថកិច្ចគាត់អាចធ្វើបានខ្ញុំលើកឧទាហរណ៍មួយទៀតបើយើងនៅលើរេញបដាលយើងនៅលើរេញមានមនុស្ស3រូបមែនទេមែនមានតែ2ទេណាមានបកគលក្រហមហើយនឹងបកគោខៀវបកគោក្រហមហើយបកគោខៀវសុទ្ធសឹងតែជាមនុស្សដែលមានការវឹកហាត់ច្បាស់លាស់គេខ្លាំងគេមានធម្មពលគេមានភាពលះហាលហួនប៉ុន្តែមានបកគោទី3បកគោទី3នោះអាចមានតូចជាងស្គមជាងឬក៏កម៉ាប់ជាងគាត់កិច្ចអត់លះហាប្រហែលអញ្ចឹងបានពេលខ្លះគាត់ត្រូវម្ដងម្កាលដែរយើងហៅថាអញ្ញាកដាលពេលដែលគេបដាលគេព្យាយាមប្រើកម្លាំងគេព្យាយាមប្រើរទ្ធានុភាពដើម្បីវាយគ្នាឲ្យដួលប៉ុន្តែអាញាកដាលគាត់មានសមត្ថកិច្ចអាចមានអំណាចដើម្បីប្រឈប់ពីរអ្នកដែលខ្លាំងខ្លាំងពីរអ្នកដែលក៏ដែលមានកម្លាំងដែលគាត់អត់អាចតយុទ្ធដោយប្រើកម្លាំងបាយរបស់គាត់ដើម្បីតយុទ្ធបានទេប៉ុន្តែអ្វីដែលគាត់មានអំណាចគាត់មានសមត្ថកិច្ចគាត់អាចប្រឈប់ពីរអ្នកនឹងកុំឲ្យវាយបានគាត់អាចហៅពីរអ្នកនឹងថាមកកដាលរេញវិញឲ្យវាយគ្នាគាត់មានសមត្ថកិច្ចព្រះយេស៊ូវគ្រីស្ទព្រះអង្គមានសមត្ថកិច្ចព្រះអង្គមានគ្រប់ទាំងអំណាចទាំងអស់ទាំងនៅស្ថានព្រះមសុខទាំងនៅផែនដីខ្ញុំសូមឲ្យលោកបងប្អូនស្ដាប់ខ្ញុំតិចហេតុអីបានខ្ញុំបញ្យល់ពាក្យខ្លះនេះឲ្យលោកបងប្អូនអំណាចឬក៏សមត្ថកិច្ចខុសពីកម្លាំងកម្លាំងគឺមានន័យថាយើងប្រើដោយប្រើកម្លាំងយើងឬក៏រទ្ធានុភាពយើងប្រើដោយកម្លាំងឬមួយដោយអ្វីមួយដែលចេញរិទ្ធដែលចេញកម្លាំងដែលចេញធម្មពលទៅកាន់តែអំណាចអត់ចាំបាច់ទេអំណាចអត់ចាំបាច់ប្រើកម្លាំងហើយប្រើចាំបាច់ប្រើធម្មពលទេគ្រាន់តែនិយាយគេធ្វើមកគ្រាន់តែនិយាយគេឈប់វាយមកគ្រាន់តែផ្លុំកចាយជ្រិតចរាចរគឺឈប់មកអានឹងគឺជាអំណាច
អានឹងគឺជាសមត្ថកិច្ចព្រះអង្គគប់ប្រហារតីឲ្យសិស្សរបស់ព្រះអង្គមានអំណាចមួយនេះខ្ញុំសូមអស់លោកបងប្អូនអស់គ្នាមើលនៅក្នុងសភុម៉ាកុសជំពូកទី16ខទី15ស្ថានភាពដដែលទេនៅក្នុងកលែងដដែលទេប៉ុន្តែសិស្សរបស់ព្រះអង្គចាប់បានពីចំណុចផ្សេងផ្សេងពីគ្នាហើយមានកត់ត្រាទុកអស់អ្នកដែលជឿទាំងនោះព្រះអង្គបានប្រាប់ពួកសិស្សរបស់ព្រះអង្គថាចេញទៅបង្កើតសិស្សហើយបរៀនគេឲ្យធ្វើជាសិស្សរបស់ព្រះអង្គធ្វើពិធីជំនុំទឹកឲ្យគេហើយបន្ទាប់មកព្រះអង្គបញ្ជាក់បន្តិចថាអស់អ្នកដែលជឿនឹងធ្វើទីសម្គាល់ទាំងនេះគឺគេនឹងដេញអរិយក្នុងនាមខ្ញុំគេនិយាយភាសាថ្មីប្រសិនបើគេកាន់ពស់ឬផឹកអ្វីដែលមានជាតិពុលក៏គេពុំមានគ្រោះថ្នាក់ដែរប្រសិនបើគេដាក់ដៃលើអ្នកជំងឺអ្នកជំងឺនឹងបានជាសះស្បើយនេះជាគ្រាដែលព្រះអង្គកំពុងរៀបឡើងទៅឋានរំសុខព្រះអង្គប្រាប់ពួកសិស្សរបស់ព្រះអង្គថាចេញទៅបង្កើតសិស្សជាសិស្សដែលមានអំណាចមកពីព្រះអង្គហេតុអីបានព្រះអង្គប្រាប់គេថាខ្ញុំមានអំណាចទាំងនៅឋានរំសុខទាំងនៅផែនដីពីព្រោះព្រះអង្គចង់បញ្ជាក់បន្តិចទៀតព្រះអង្គជាក់ប្រាប់ថាអំណាចនឹងខ្ញុំឲ្យទៅសិស្សរបស់អ្នកឲ្យទៅសិស្សរបស់ខ្ញុំមនុស្សដែលអ្នករាល់គ្នានឹងចេញទៅបង្កើតជាសិស្សគេនឹងមានអំណាចរបស់ខ្ញុំអញ្ចឹងហើយអំណាចរបស់ខ្ញុំអ្នករាល់គ្នានឹងឃើញនឹងមានឃើញទីសម្គាល់គេនឹងធ្វើការអស្ចារ្យគេកាន់ពស់ទោះបីជាសត្វអសេរពស់ចឹកគេអត់ស្លាប់គេផឹករបស់ពុលគេអត់ស្លាប់អានេះមិនមែនមានន័យថាខ្ញុំប្រាប់អស់លោកបងប្អូនថាទៅវិញហើយទិញថ្នាំពុលឲ្យលេបទេសូមប្រាប់គ្នាទៅវិញទៅមកថា no អូខេខ្ញុំឮទីបន្ទាល់ច្រើនអំពីបេសកជនដែលទៅផ្សាយនឹងល្អដែលទៅព្យាយាមដាំក្រុមជំនុំហើយគេព្យាយាមដាក់ថ្នាំពុលសម្រាប់គាត់ហើយគាត់អត់ស្លាប់ព្រមឡើងមនុស្សមកភូមិទទួលថ្វាយខ្លួនគាត់អត់បានសាយមិននឹងល្អគាត់អត់បានធ្វើអីទាំងអស់គេគ្រាន់តែព្យាយាមដាក់ថ្នាំពុលសម្រាប់គាត់យប់នឹងស្អែកឡើងគាត់នៅធម្មតាមកភូមិមកមើលហើយចាប់ផ្ដើមប្រាប់ខ្ញុំអំពីព្រះយេស៊ូវគ្រីស្ទជាព្រះរបស់អ្នកផងហើយគាត់ឆ្ងល់ថាហេតុអីបានជាគេមកហើយបានគេប្រាប់សាច់រឿងថាយប់មិញយើងព្យាយាមសម្លាប់អ្នកដែលអ្នកអត់ស្លាប់ព្រះរបស់អ្នកប្រកាសជាព្រះដ៏ខ្ពង់ខ្ពស់មែនអេមែនន ៅក្នុងម៉ាថាយជំពូកទី10ព្រះយេស៊ូវមានព្រះបន្ទូលនៅខទី1បានចែកថាព្រះយេស៊ូវត្រាស់ហៅសិស្សទាំង12រូបមកព្រះអង្គប្រទានឲ្យគេមានអំណាចលើវិញ្ញាណអាក្រក់ព្រមទាំងមានអំណាចប្រោះអ្នកជំងឺគ្រប់បែបយ៉ាងនិងអ្នកពិការគ្រប់ប្រភេទឲ្យជាផងមានតែជាអ្នកដែលជឿព្រះអង្គជាសិស្សរបស់ព្រះអង្គទើបអាចទទួលចំណែកនៃរាធានុភាពនេះបានអស់លោកបងប្អូនប្រមាណអ្នកដែលបានថ្វាយជីវិតរបស់យើងទៅកាន់ព្រះអង្គហើយអស់លោកបងប្អូនដឹងទេព្រះអង្គបានចែករំលែកព្រះអង្គបានចែករំលែករាធានុភាពនេះអំណាចមួយនេះទៅកាន់អស់លោកបងប្អូនអស់លោកបងប្អូនប្រហែលជាមើលទៅរឿងខ្សោយមើលទៅប្រហែលជាមិនមានកម្លាំងមើលទៅប្រហែលជាអត់មានចំណេះដឹងគ្រប់គ្រាន់មើលទៅប្រហែលជាអត់មានធនធានគ្រប់គ្រាន់ប៉ុន្តែអត់បញ្ហាពីព្រោះរឿងទាំងអស់នេះមិនមែនអាស្រ័យទៅលើយើងប៉ុន្តែអាស្រ័យទៅលើព្រះអង្គដែលជាអ្នកដែលជាម្ចាស់ព្រះអង្គដែលជាអ្នកដែលមានរាល់គ្រប់ទាំងអំណាចហើយនឹងរិទ្ធិជ័យស្ដាអេមែនព្រះអង្គអាចធ្វើកិច្ចការបានទាំងអស់ដូច្នេះសិស្សរបស់ព្រះអង្គគឺជាមនុស្សដែលមានអភ័យឯកសិទ្ធិដើម្បីបានទទួលចំណែកនៃរាធានុភាពនោះខ្ញុំចង់ប្រាប់អស់លោកបងប្អូនទាំងអស់គ្នានៅព្រឹកនេះថាព្រះអង្គបានប្រទានរាធានុភាពនេះមកក្នុងជីវិតអស់លោកបងប្អូនទាំងអស់គ្នាហើយស្អីក៏ដោយដែលចរាចរនៅក្នុងជីវិតរបស់យើងឲ្យមិនប្រក្រតីយើងអាចមើលសេចក្តីពិតហើយយើងផ្លុំកច្រែខ្ញុំសូមនិយាយម្ដងទៀតស្អីក៏ដោយដែលចរាចរនៅក្នុងជីវិតរបស់យើងឧបសគ្គផ្សេងផ្សេងដែលចរាចរចូលក្នុងជីវិតរបស់យើងយើងមានសមត្ថកិច្ចយើងមានអំណាចដើម្បីប្រឈប់កិច្ចការរបស់មារបានអេមែនស្អីក៏ដោយដែលខុសពីបំណងព្រះហារតីរបស់ព្រះអង្គឲ្យឆ្លងកាត់ជីវិតរបស់យើងឬប៉ះពាល់ជីវិតរបស់យើងយើងមានសិទ្ធិអំណាចដើម្បីគ្រប់គ្រងលើគ្រប់ទាំងស្ថានភាពទាំងអស់នោះនៅក្នុងជីវិតរបស់យើង
នៅក្នុងខទី19ព្រះអង្គមាន5ទូថាចូលចេញទៅហើយនាំមនុស្សគ្រប់ជាតិសាសឲ្យធ្វើជាសាសស្អីគេដែលព្រះអង្គប្រាប់ពួកសិស្សរបស់ព្រះអង្គឲ្យធ្វើទៀតគឺចូលចេញទៅនាំមនុស្សគ្រប់ជាតិសាសឲ្យធ្វើជាសាសនៅក្នុងយ៉ូហានចំពុកទី14ខទី23បានចែងថាព្រះយេស៊ូវមានព្រះបន្ទូលទៅគាត់ថាអ្នកណាស្រឡាញ់ខ្ញុំអ្នកនោះនឹងប្រតិបត្តិតាមពាក្យរបស់ខ្ញុំព្រះបិតាខ្ញុំនឹងស្រឡាញ់អ្នកនោះហើយព្រះបិតានឹងខ្ញុំនឹងមកតាំងលំនៅនៅក្នុងអ្នកនោះដែរសិស្សរបស់ព្រះអង្គមានលក្ខណៈម៉េចដែរព្រះអង្គបរៀនពួកសិស្សរបស់ព្រះអង្គឲ្យចេញទៅហើយបង្កើតសិស្សនោះមានលក្ខណៈយ៉ាងម៉េចព្រះអង្គបរៀនសិស្សរបស់ព្រះអង្គឲ្យបង្កើតសិស្សរបស់ព្រះអង្គសិស្សរបស់ព្រះអង្គគឺមានលក្ខណៈអញ្ចេះស្រឡាញ់ព្រះបន្ទូលព្រះអង្គហើយគោរពប្រណិប័តព្រះបន្ទូលរបស់ព្រះអង្គនៅក្នុងអត្ថបទកាពីនៅក្នុងសភុម៉ាថាយចំពុកទី28នេះនៅក្នុងពិភពគ្រឹះបរិស័ទយើងមួយចំនួនសំទោសប៉ុន្តែយល់ច្រឡំថាមហាបេសកកម្មនេះគឺមានន័យថាខ្ញុំទៅឲ្យផ្សាយនឹងល្អឲ្យចប់អត់ទេយើងមិនមែនគ្រាន់តែទៅផ្សាយនឹងល្អទេក្នុងព្រះគម្ពីរបានចែងថាយើងបង្កើតសិស្សនៅពេលដែលយើងប្រាប់មិត្តភ័ក្តិបងប្អូនយើងពីសេចក្តីជំនឿរបស់យើងពីដំណឹងល្អអំពីការដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គជាព្រះអង្គសង្គ្រោះព្រះអង្គបានសុគតហើយព្រះអង្គបានលួសថ្លៃអំពើបាបរបស់យើងរួចរាល់អស់ហើយនោះព្រះអង្គមិនមែនគាត់ប៉ាទេយើងគ្រាន់តែប្រាប់ទេប៉ុន្តែជួយនាំគាត់ឲ្យបានចម្រើនឡើងជាគ្រឹះបរិស័ទពេញវ័យជួយគាត់ឲ្យបានរីកចម្រើនឡើងខ្លាចទៅជាគ្រឹះបរិស័ទដែលដឹងខ្លួនឯងថាគាត់ជាមនុស្សដែលមានអំណាចមកពីព្រះជាម្ចាស់ជួយគាត់ឲ្យបានចម្រើនឡើងនៅក្នុងការសម្រេចចិត្តរបស់គាត់ឲ្យគាត់ប្រណិប័តតាមព្រះបន្ទូលរបស់ព្រះអង្គគ្រប់ផ្នែកនៃជីវិតរបស់យើងព្រះអង្គអត់គាត់ប្រហារតីគ្រាន់តែឲ្យយើងទទួលជឿលើព្រះអង្គទទួលការសង្គ្រោះស្លាប់ទៅនគរឋានសួគ៌តែប៉ុណ្្នឹងឯងព្រះអង្គគាត់ប្រហារតីឲ្យយើងខ្លាយទៅជាសិស្សរបស់ព្រះអង្គដែលជាតំណាងរបស់ព្រះអង្គដែលឆ្លោះបញ្ចាំងលក្ខណៈរបស់ព្រះអង្គដែលជាកញ្ចក់ឆ្លោះរបស់ព្រះអង្គផ្ទាល់នៅលើផែនដីបើគេអត់ដែរឃើញព្រះជាម្ចាស់ឬរដ្ឋានុភាពរបស់ព្រះជាម្ចាស់ពេលដែលគេមើលមកកាន់ជីវិតរបស់យើងពេលដែលគេមើលមកការសម្រេចចិត្តរបស់យើងគេឃើញព្រះអង្គនៅក្នុងនោះគេឃើញរដ្ឋានុភាពរបស់ព្រះអង្គធ្វើការក្នុងជីវិតរបស់យើងនៅពេលដែលយើងអត់មានចម្លើយហើយព្រះអង្គធ្វើការអស្ចារ្យកើតមានឡើងគេចាប់ដើមទទួលស្គាល់ថាអ្នកនេះមានព្រះគង់នៅជាមួយហើយព្រះបានធ្វើការអស្ចារ្យនៅក្នុងជីវិតអ្នកនេះព្រះអង្គគាត់ប្រហារតីឲ្យយើងជាកញ្ចក់ឆ្លុះរបស់ព្រះអង្គព្រះអង្គគាត់ប្រហារតីឲ្យយើងក្លាយជាតំណាងរបស់ព្រះអង្គនៅក្នុងគ្រប់ផ្នែកទាំងអស់ហើយការទាំងអស់នេះមិនសូវងាយស្រួលធ្វើប៉ុន្មានទេពីព្រោះទាមទារជំនឿពីព្រោះទាមទារឲ្យយើងជ្រើសរើសធ្វើកិច្ចការមួយចំនួនដែលអ្នកដទៃប្រហែលជាគេអត់ធ្វើហើយយើងធ្វើអ្នកដទៃប្រហែលជាគេនិយាយថាបើចង់ប្រកបមុខរបរហ្នឹងតើតាចូលស្ទឹងតាមបាត់ជាមួយនឹងមុខរបរហ្នឹងបើគេបោកយើងត្រូវបោកដូចគេដែរបើគេធ្វើអាក្រក់យើងត្រូវធ្វើអាក្រក់ដូចគេដែរប៉ុន្តែព្រះអង្គអត់គាត់ប្រហែលតែឲ្យសិស្សរបស់ព្រះអង្គស្ថិតនៅក្នុងស្ថានភាពហ្នឹងឯងព្រះអង្គក៏បន្តឲ្យសិស្សរបស់ព្រះអង្គក្លាយជាមនុស្សដែលគោរពប្រណិប័តព្រះអង្គហើយទុកចិត្តព្រះអង្គទោះបីគេនិយាយថាបើអ្នកឯងធ្វើអញ្ចឹងអត់កើតប៉ុន្តែយើងប្រាប់ថាយើងប្រាប់ទៅវិញថាខ្ញុំធ្វើអញ្ចឹងពីព្រោះនឹងជាសេចក្តីពិតហើយនឹងជារឿងត្រឹមត្រូវដែលខ្ញុំត្រូវធ្វើនៅពេលដែលខ្ញុំជ្រើសរើសធ្វើត្រឹមត្រូវព្រះរបស់ខ្ញុំនឹងការពារខ្ញុំព្រះរបស់ខ្ញុំនឹងផ្ដល់ពរដល់ខ្ញុំអេមែនព្រះអង្គក៏ប្រហារតីឲ្យយើងឆ្លោះបញ្ចាំងរបស់លក្ខណៈរបស់ព្រះអង្គនៅក្នុងមុខរបររបស់យើងសម័យមើលបើសិនជាព្រះអង្គជាម្ចាស់ក្រុមហ៊ុនយើងឬព្រះអង្គជាម្ចាស់ចំនួនយើងហើយមិនថាចំនួនតូចមិនថាមុខរបរតូចមិនថាមុខរបរធំបើព្រះអង្គជាអ្នកលក់ដូរជាមួយយើងឧទាហរណ៍ថាយើងអ្នកលក់បន្លែលក់ផ្លែឈើយើងលក់គ្រឿងសំណង់យើងលក់អីក៏ដោយអស់លោកបងប្អូនមួយចំនួនថាចុះបើខ្ញុំអ្នកលក់លៀសឧទាហរណ៍ថាបើព្រះអង្គអ្នកលក់លៀសមួយយើងតើព្រះអង្គនឹងលក់ដោយរបៀបម៉េចតើព្រះអង្គនឹងបន្លំផ្នែកអញ្ជើញដែរឬក៏អត់តើព្រះអង្គនឹងរកឱកាសលក់
ដោយបោកបញ្ឆោតអ្នកដតីដែរឬក៏អត់ចុះសម័យមើលបើសិនបើយើងជាមេធាវីព្រះអង្គគាត់ប្រហារតីឲ្យយើងធ្វើយ៉ាងម៉េចដើម្បីឆ្លោះប្រចាំងព្រះអង្គនៅក្នុងមុខរបររបស់យើងជាមេធាវីចុះសម័យមើលបើសិនជាយើងជាមន្ត្រីរាជការហើយព្រះអង្គកាន់តំណែងជាមួយយើងឬតំណែងរបស់យើងសម័យមើលតើព្រះអង្គនឹងធ្វើកិច្ចការនៅក្នុងតំណែងនោះលក្ខណៈបៀបម៉េចខ្ញុំចង់ឲ្យលោកបងប្អូនសម័យមើលបើសិនជាអស់លោកបងប្អូនជាគ្រូបង្រៀនហើយព្រះអង្គជាគ្រូបង្រៀនហើយព្រះអង្គប្រាប់ថាខ្ញុំបង្កើតសិស្សហើយសិស្សរបស់ខ្ញុំជាគ្រូបង្រៀនប៉ុន្តែសិស្សរបស់ខ្ញុំនឹងប្រតិបត្តិតាមព្រះបន្ទូលរបស់ខ្ញុំហើយគេស្រឡាញ់ព្រះបន្ទូលរបស់ខ្ញុំហើយខ្ញុំហើយព្រះបិតាខ្ញុំគង់នៅក្នុងអ្នកនោះតើគ្រូបង្រៀនរូបនោះនឹងបង្រៀនដោយលក្ខណៈបៀបម៉េចចុះបើយើងជាសិល្បករឬក៏ជាកីឡាករតើព្រះអង្គគាត់ប្រហាទៅឲ្យយើងប្រតិបត្តិព្រះអង្គដោយមានលក្ខណៈយ៉ាងម៉េចនៅក្នុងមុខរបរយើងក្នុងនាមជាសិល្បករឬក្នុងនាមជាកីឡាករចុះបើយើងជាប្តីយើងជាប្រពន្ធឬយើងជាកូននៅក្នុងក្រុមគ្រួសារតើព្រះអង្គគាត់ប្រហាទៅឲ្យយើងប្រតិបត្តិព្រះអង្គដោយមានលក្ខណៈរបៀបម៉េចនៅក្នុងក្រុមគ្រួសាររបស់យើងបើព្រះអង្គជាមេគ្រួសាររបស់យើងតើព្រះអង្គនឹងដឹកនាំគ្រួសារនោះយ៉ាងម៉េចបើព្រះអង្គជាភរិយាតើព្រះអង្គគ្រប់គ្រងកូនចៅព្រះអង្គនឹងមើលថែរក្សាក្រុមគ្រួសារដោយរបៀបម៉េចព្រះអង្គគាត់ប្រហារតីឲ្យសិស្សរបស់ព្រះអង្គក្លាយជាមនុស្សដែលមានពន្លឺបំភ្លឺនៅក្នុងគ្រប់កន្លែងដែលគេទៅនៅក្នុងម៉ាថាយចំពុកទី5ខទី16បានចែងថាចូលឲ្យពន្លឺរបស់អ្នករាល់គ្នាបានបំភ្លឺមនុស្សលោកទាំងឡាយដូច្នេះគេនឹងឃើញអំពីអំពើល្អដែលអ្នករាល់គ្នាប្រព្រឹត្តហើយលើកដំកើងសេរីរុងរឿងរបស់ព្រះបិតារបស់អ្នករាល់គ្នាដែលគង់នៅស្ថានបរមសុខព្រះអង្គនេះជាលក្ខណៈផលផ្លែរបស់សិស្សរបស់ព្រះអង្គសិស្សរបស់ព្រះអង្គគឺជាមនុស្សដែលគាត់បង្កើតផលផ្លែដោយប្រើពន្លឺរបស់គាត់ប្រព្រឹត្តអំពើល្អអ្នកដតីគ្រាន់តែឃើញគាត់គេថាអូអ្នកនេះពិតជាមានព្រះគង់នៅជាមួយមើលការសម្រេចចិត្តរបស់គាត់គាត់សម្រេចចិត្តដោយត្រឹមត្រូវមើលស្ថានភាពរបស់គាត់ដែលអត់មានអ្នកណាអាចជួយបានឥឡូវមានការអស្ចារ្យកើតឡើងហើយព្រះអង្គមានព្រះបន្ទូលថាគេដែលអ្នកអត់ជឿនោះនឹងសរសើរនឹងកាងព្រះអង្គគេដែលអត់ដែលស្គាល់ព្រះអង្គនោះចាប់ផ្ដើមឆ្ងល់ថាជីវិតរបស់អ្នកនោះមានអីគេខ្លះនៅខាងក្នុងនឹងបានជាមានការអស្ចារ្យកើតឡើងនៅក្នុងជីវិតរបស់គាត់សិស្សរបស់ព្រះអង្គមានលក្ខណៈមួយខ្លះទៀតសិស្សរបស់ព្រះអង្គជាមនុស្សដែលបង្កើតផលផ្លែផុសតាងមួយចំនួនឬរបៀបដែលយើងវាស់វែងមួយចំនួននៅក្នុងជីវិតរបស់សិស្សរបស់ព្រះអង្គរួមទាំងខ្ញុំហើយអស់លោកបងប្អូនដែលជាសិស្សរបស់ព្រះអង្គដែលមានចែងក្នុងសភកលទីចម្ពោះ5ខ22ដល់ខទី23រីឯផលផ្លែដែលកើតមកពីព្រះវិញ្ញាណគឺសេចក្តីស្រឡាញ់អំណរសេចក្តីសុខសាន្តចិត្តអត់ធ្មត់ចិត្តសប្បុរសចិត្តសន្តោសមេត្តាជំនឿចិត្តស្លូតបូតចេះទប់ចិត្តខ្លួនឯងគ្មានវិន័យណាជំនាស់នឹងជំទាស់នឹងសេចក្តីទាំងអស់នេះទេជាផលផ្លែមួយចំនួនទៀតដែលលក្ខណៈសិស្សរបស់ព្រះអង្គព្រះវិញ្ញាណដ៏សុទ្ធព្រះអង្គក៏បតីជួយឲ្យយើងមានលក្ខណៈទាំងអស់នេះនៅក្នុងសភៅសុភាសិតចម្ពោះទី11ខទី30អំពើដែលមនុស្សសុចរិតប្រព្រឹត្តប្រៀបបាននឹងដើមឈើផ្ដល់ជីវិតហើយអ្នកប្រាជ្ញតែងតាក់ទាញចិត្តរបស់មនុស្សកិច្ចការដែលមនុស្សសុចរិតធ្វើពាក្យដែលគេនិយាយចេញពីមាត់របស់ពួកគេនឹងតាក់ទាញចិត្តរបស់មនុស្សឲ្យចង់មករកព្រះអង្គអស់លោកបងប្អូនដឹងទេព្រះអង្គកំពុងតែស្វែងរកមឹកសិស្សរបស់ព្រះអង្គដែលស្រឡាញ់ព្រះបន្ទូលរបស់ព្រះអង្គហើយជ្រើសរើសប្រណិប័តតាមព្រះបន្ទូលព្រះអង្គដើម្បីព្រះអង្គឲ្យធ្វើដើម្បីឲ្យពួកគេអាចមានអំណាចលើត្រីសមុទ្រលើប្រសាទផ្សេងលើវិញ្ញាណអាក្រក់លើជំងឺលើអ្វីៗគ្រប់បែបយ៉ាងទាំងអស់ព្រះអង្គត្រៀមឲ្យសិស្សរបស់ព្រះអង្គធ្វើកិច្ចការទាំងអស់នោះពីព្រោះព្រះអង្គបានប្រទានអំណាចឲ្យយើងរួចរាល់អស់ហើយអេមែនក្នុងព្រះគម្ពីរបានចែងថាធ្វើពិធីជំនួយទឹកឲ្យគេក្នុងនាមព្រះបិតាព្រះបុត្រានិងព្រះវិញ្ញាណដ៏វិសុទ្ធ
នៅក្នុងឆ្នាំនេះខ្ញុំមានរូបថតមួយចំនួនខ្ញុំចង់បង្ហាញជូនអស់លោកបងប្អូនអស់គ្នាខ្ញុំជឿថាជាពលមានល្អដែលយើងគួរតែសរសើររំកាំងព្រះអង្គនៅក្នុងឆ្នាំនេះនៅភ្នំពេញផ្ទាល់យើងធ្វើពិធីជាមួយទឹកឲ្យមនុស្ស33នាក់នៅភ្នំពេញថ្មីក្រុមជំនុំមួយដែលយើងបានបង្កើត7 10ឆ្នាំមុនគាត់ធ្វើពិធីជាមួយទឹកឲ្យសមាជិករបស់គាត់ហើយនឹងក្រុមជំនុំនៅតាមបណ្ដាខេត្តសរុបមានរហូតដល់300ជាងអ្នកនៅក្នុងឆ្នាំនេះដែលអត់ទាន់ចប់ឆ្នាំផងខ្ញុំជឿថាយើងគួរតែដៃសរសើររំកាំងព្រះអង្គហើយនេះគ្រាន់តែជារូបថតខ្លះៗតែប៉ុណ្ណោះបាទរូបថតខ្លះៗមាន2គត់បាទអរគុណច្រើនបាទប៉ុន្តែអ្នកទាំង300ជើងអ្នកនេះមិនមែនជាមនុស្សដែលគាត់នឹកឃើញចង់ទទួលពិធីជាមួយទឹកគាត់ទួលមែនទេជាមនុស្សដែលបានបដិញ្ញាចិត្តជាមនុស្សដែលបានសិក្សាថ្នាក់ព្រះគម្ពីរថ្នាក់ជីវិតផ្លាស់ប្រែថ្នាក់ជីវិតជាសាវកហើយគាត់យល់យ៉ាងច្បាស់លាស់ហើយមានការបដិញ្ញាចិត្តដែលគាត់និយាយថាខ្ញុំបានសម្រេចចិត្តដើរតាមព្រះយេស៊ូវគ្រីស្ទហើយខ្ញុំនឹងទទួលពិធីជាមួយទឹកអេមែនហើយខ្ញុំជឿជាក់ថារហូតដល់អំណាចឆ្នាំនេះយើងនឹងមានច្រើនជាងនឹងទៀតយើងចេញទៅណាយើងចេញទៅហើយប្រកាសសោះយើងចេញទៅណាម៉ាថាយជំពូកទី10ខទី7ចូលធ្វើដំណើរទៅចូលប្រកាសព្រះរាជនៃសាមរម្យសុខចិត្តបង្កើហើយព្រះអង្គបានប្រាប់ពួកសិស្សរបស់ព្រះអង្គថាចេញទៅចេញទៅហើយប្រាប់គេថាព្រះរាជរបស់ព្រះជាម្ចាស់នៅចិត្តបង្កើហើយនៅក្នុងសភុកិច្ចការជំពូកទី6ខទីសំទុកជំពូកទី1ខទី6ដល់ខទី8ដែលជាមុំម្ខាងទៀតនៃព្រឹត្តិការណ៍ដែលបានកើតឡើងនៅពេលដែលព្រះអង្គរៀបនឹងឡើងទៅស្ថានរំសុកព្រះអង្គម្ចាស់តើព្រះអង្គតាំងរាជជាអ្នកចាក់អ៊ីស្រាអែលឡើងវិញនៅពេលនេះឬព្រះអង្គមានព្រះបន្ទូលទៅគេថាត្រង់ពេលវេលាដែលព្រះបិតាបានកំណត់ដោយអំណាចព្រះអង្គផ្ទាល់នោះអ្នករាល់គ្នាមិនចាំបាច់ដឹងទេប៉ុន្តែអ្នករាល់គ្នានឹងទទួលរធានុភាពមួយគឺរធានុភាពនៃព្រះវិញ្ញាណដ៏វិសុទ្ធមកសន្ធិដ្ឋលើអ្នករាល់គ្នាអ្នករាល់គ្នានឹងធ្វើជាទីបន្ទាប់របស់ខ្ញុំនៅក្រុងយេរូសាឡិមនៅស្រុកយូដាទាំងមូលក្នុងស្រុកសាម៉ារីនិងរហូតដល់ស្រុកដាច់ស្រយាលនៃផែនដីកន្លែងនេះព្រះអង្គប្រាប់ពួកសិស្សបបងក្នុងសភុម៉ាថាយប្រាប់ថាចេញទៅប្រកាសសិស្សក្នុងសភុកិច្ចការបានជាក់ប្រាប់ថែមច្បាស់ថែមទៀតថាទៅកន្លែងណាព្រះអង្គប្រាប់ពួកសិស្សបបងថាចេញពីទីក្រុងយេរូសាឡិមកន្លែងដែលអ្នករាល់គ្នានៅកន្លែងដែលជាទីក្រុងកំណើតរបស់អ្នករាល់គ្នាឬកន្លែងដែលអ្នករាល់គ្នាកំពុងតែមានមុខរបរនៅឬក៏នៅការិយាល័យរបស់អ្នករាល់គ្នាដែលអ្នករាល់គ្នាកំពុងតែធ្វើការនៅកន្លែងហ្នឹងឬក៏សាលាដែលអ្នកកំពុងរាល់គ្នានៅហ្នឹងតំណែងល្អត្រូវចេញពីហ្នឹងអេមែនតំណែងល្អត្រូវចេញពីក្រុមគ្រួសាររបស់យើងតំណែងល្អត្រូវចេញពីកន្លែងដែលយើងធ្វើការតំណែងល្អគួរចេញពីកន្លែងដែលយើងរួមការងារជាមួយខ្ញុំសូមនិយាយអីត្រង់មួយបានណាទៅកាន់អស់លោកបងប្អូនគុំធ្វើជាគ្រឹះបរិស័ទសម្ងាត់គេមានកិញសម្ងាត់គេមានបលិសសម្ងាត់អត់ដែលមានគ្រឹះបរិស័ទសម្ងាត់សូមប្រាប់គ្នាទៅវិញទៅមកថាគុំធ្វើគ្រឹះបរិស័ទសម្ងាត់ដឹងគ្រឹះបរិស័ទសម្ងាត់មានលក្ខណៈម៉េចហ៎មានន័យថាបើគាត់នៅកន្លែងហ្នឹងគាត់នឹងព្យាយាមធ្វើដូចគេដូចឯងគេធ្វើអីគាត់ធ្វើនឹងដែរទោះបីជាគេធ្វើរឿងនឹងមិនសមរម្យបើថាគេសើចចំអកគាត់នឹងសើចចំអកមួយគេដែររហូតដល់គ្រូកងវិលដើរកាត់នឹងហើយឃើញគាត់បានគាត់ចាប់ដើមរៀបរឹកឲ្យត្រូវវិញអូឥឡូវខ្ញុំគ្រូបោសាត់ដោយសារគ្រូកងវិលទំដើរកាត់ឬមិត្តភ័ក្ដិពីក្រុមជំនុំទំដើរកាត់គាត់អត់បានមានឱកាសយកពន្លឺរបស់គាត់ទៅបំភ្លឺនៅកន្លែងហ្នឹងព្រះអង្គបានប្រាប់ពួកសិស្សរបស់ព្រះអង្គថាចេញពីទីក្រុងយេរូសាឡិមចេញពីក្នុងហ្នឹងអ្នករាល់គ្នាត្រូវប្រកាសដំណឹងនៃព្រះរាជរបស់ព្រះជាម្ចាស់ចេញពីកន្លែងហ្នឹងទៅដល់ណាទៀតទៅដល់ស្រុកយូដាទាំងមូលនៅក្នុងស្រុកសាម៉ារីនិងរហូតដល់ដាច់ស្រយាលនៃផែនដីខ្ញុំមានរូបមួយសូមមើលជួយមើលរូបមួយនៅក្នុងផែនទីប៉ាឡេស្ទីននៅជំនាន់ព្រះយេស៊ូវគ្រីស្ទបាទរូបនេះតូចប៉ុន្តែបើសិនបើអស់លោកបងប្អូនបើកកូពីរបស់អស់លោកបងប្អូនរូបនេះខ្ញុំថតពីកូពីហើយកូពីដែលខ្ញុំមានដូចកូពីអស់លោកបងប្អូនមានដែរ
លួសត្រាតែអស់លោកបងប្អូនអត់មានកាពីបានអត់មានរូបហ្នឹងអស់លោកបងប្អូនអាចត្រឡប់ទៅក្នុងកាពីហើយបើកនៅខាងក្រោយទីក្រុងយេរូសាឡិមនៅខាងម្ដុំខាងក្រោមនេះទីក្រុងយេរូសាឡិមនៅកដាលស្រុកយូដានៅខាងក្រោមភាគខាងត្បូងស្រុកសាម៉ារីនៅទិសខាងជើងពេលដែលព្រះអង្គមានព្រះបន្ទូលថាឲ្យនាំដំណឹងល្អចេញពីទីក្រុងយេរូសាឡិមទៅស្រុកយូដាទាំងមូលទៅស្រុកសាម៉ារីព្រះអង្គមានចង់មានព្រះបន្ទូលថាម៉េចព្រះអង្គចង់មានព្រះបន្ទូលថាបើព្រះអង្គឈរនៅកន្លែងនេះទីហោហើយព្រះអង្គកំពុងប្រាប់សិស្សរបស់ព្រះអង្គព្រះអង្គប្រាប់គេថាអ្នករាល់គ្នាត្រូវនាំដំណឹងល្អទៅកាន់ស្រុកយូដាទិសខាងណាទាំងមូលហើយបន្តមកទៀតទៅស្រុកសាម៉ារីទៅទិសខាងណាស្រុកសាម៉ារីជាកន្លែងអ្នករាល់គ្នាអត់ចង់ទៅស្រុកសាម៉ារីចេញផុតពីនឹងពេលដែលអ្នករាល់គ្នាចេញពីទីក្រុងដែលនៅជាប់ទីក្រុងរបស់អ្នកស្រុកដែលនៅស្រុកនៅចិត្តរបស់អ្នកក្រុមគ្រួសារដែលក្រុមគ្រួសារនៅចិត្តក្រុមគ្រួសាររបស់អ្នកមិត្តភ័ក្តិដែលនៅក្បែរមិត្តភ័ក្តិរបស់អ្នកបន្ទាប់ពីអ្នកផ្សាយនឹងល្អពីធំនឹងហើយនាំដំណឹងល្អនេះទៅដល់ស្រុកដាច់ស្រយាលនៅលើផែនដីទាំងមូលខ្ញុំសូមឲ្យលោកបងប្អូនមើលផែនទី1ទៀតជាដំណើររបស់លោកប៉ូលពេលដែលព្រះអង្គមានព្រះបន្ទូលហើយ30-40ឆ្នាំក្រោយនេះគឺជាដំណើររបស់លោកប៉ូលគាត់ចាប់ដើមធ្វើដំណើរបើយើងមើលនៅជ្រុងខាងលើនេះបំផុតអានឹងអ៊ីតាលីផ្នែកអឺរ៉ុបលោកប៉ូលធ្វើដំណើរនៅក្នុងស្រុកអាស៊ីតំបន់អាស៊ីទាំងមូលតំបន់អាស៊ីបូព៌ាចុងទ្វីបអាស៊ីជាប់គ្នាជាមួយនឹងដើមទ្វីបអឺរ៉ុបលោកប៉ូលធ្វើដំណើរនៅជុំវិញនឹងទាំងអស់រួមទាំងសិស្សរបស់ព្រះអង្គមួយទៀតលោកប៉ូលបាននាំដំណឹងល្អចេញពីតំបន់ស្រុកអាស៊ីឈ្មោះដំណើររហូតទៅដល់ស្រុកអឺរ៉ុបទៅដល់តំបន់អឺរ៉ុបចេញពីទ្វីបអាស៊ីទៅដល់ទ្វីបអឺរ៉ុបខ្ញុំសូមទៅរូបមួយទៀតសពថ្ងៃក្រុមជំនុំជីវិតថ្មីដោយសារអស់លោកបងប្អូនទាំងអស់គ្នាស្មោះត្រង់នៅក្នុងការថ្វាយវាយសូមទះដៃសរសើររំកើបព្រះអង្គហើយអរគុណខ្លួនឯងដែរដោយសារអស់លោកបងប្អូនបានបដិញ្ញាចិត្តនៅក្នុងការថ្វាយដង្វាយ1/10ស្មោះត្រង់នៅក្នុងការថ្វាយដង្វាយ1/10ឈានជំហានដោយជំនឿនៅក្នុងការថ្វាយដង្វាយរដូវការបង្កបង្កើតផលជួយឲ្យក្រុមជំនុំជីវិតថ្មីអាចនាំដំណឹងល្អទៅកាន់ពាសពេញស្រុកខ្មែរសពថ្ងៃយើងស្ថិតនៅក្នុង15ខេត្តក្រុងនៃព្រះរាជាណាចក្រកម្ពុជានៃ25ខេត្តក្រុងនៃព្រះរាជាណាចក្រកម្ពុជាយើងមានក្រុមជំនុំទាំងក្រុមជំនុំដែលមានអគារទាំងក្រុមជំនុំដែលអត់អគារទាំងក្រុមជំនុំដែលនៅក្រោមដើមឈើក៏ដោយយើងមាន311កន្លែងកាលថ្ងៃសុក្រខ្ញុំបានទៅចូលរួមមហាសន្និបាតមួយពាក់ព័ន្ធជាមួយនឹងសុខដុមរមណីយកម្មសាសនាស្រុកខ្មែរយើងទាំងមូលអ្នកដឹកនាំសាសនាផ្សេងផ្សេងទាំងអស់គ្នាមកជួបជុំគ្នាហើយរបាយការណ៍មួយរបស់អាដាមទេសរដ្ឋមន្ត្រីខាងក្រសួងធម្មការនឹងសាសនាក៏បាននិយាយថាគ្រឹះបរិស័ទនៅក្នុងស្រុកខ្មែរមានចំនួន40000នាក់អរលោកបងប្អូនបងអស់គ្នាជួយគិតខ្ញុំតិច40000នាក់40000ជាងនាក់នៅក្នុងចំណោម15-16លាននាក់តូចមែនទែនមានន័យថាម៉េចមានន័យថាយើងនៅមានកិច្ចការច្រើនដែលត្រូវធ្វើមានន័យថាមានមនុស្សជាច្រើនអ្នកទៀតដែលអត់ទាន់បានមានឱកាសឬដំណឹងល្អមានន័យថាមានមនុស្សជាច្រើនអ្នកទៀតដែលអត់ទាន់បានមានឱកាសចម្រើនឡើងជាគ្រឹះបរិស័ទនៅឡើយនៅក្នុងស្រុកខ្មែររបស់យើងខ្ញុំបានទទួលព័ត៌មានពីខាងលោកគ្រូពិសិដ្ឋដែលគាត់ធ្វើការនៅសមាគមព្រះអង្គពីរហើយខ្ញុំដឹងថាព័ត៌មានមួយនេះនឹងធ្វើឲ្យលោកបងប្អូនភ្ញាក់ផ្អើលនៅស្រុកខ្មែរយើងមាន23ភាសាដឹងខ្មែរយើងមាន23ភាសាយើងភាគច្រើនយើងដឹងថានៅខ្មែរយើងមានភាសាចម្បងគឺភាសាខ្មែរឲ្យយើងនិយាយភាសាខ្មែរយើងទៅកន្លែងណាក៏បានដែរប៉ុន្តែនៅតាមទីដាច់ស្រយាលមួយចំនួនគេអត់និយាយភាសាខ្មែរទេគេនិយាយភាសាកំណើតរបស់គេផ្ទាល់ជនជាតិភាគតិចយើងហៅថាជនជាតិភាគតិចនៅក្នុងចំណោម23ភាសានៅក្នុងប្រទេសកម្ពុជាយើងមាន22ជនជាតិ
ជាប្រទេសមួយដែលចម្រោះជាតិសាសន៍ខ្ញុំសូមអានអត្ថបទកាពីមួយនៅក្នុងសភៅវិវរណៈចម្ពោះទី7ខទី9ខ្ញុំសូមអស់លោកបងប្អូនទាំងអស់គ្នាបានក្រោកឈរឡើងវិវរណៈចម្ពោះទី7ខទី9បើយើងអានពីខទី9ដល់ខទី17ពយលអត្តន័យខទី9ប្រហែលខ្ញុំនឹងអានតែចម្ពោះតែខទី9ទេក្រោយមកទៀតខ្ញុំមើលទៅឃើញមហាជនដ៏ច្រើនកុះកកនេះជាការបើកសម្ដែងដែលលោកយូហានមានអំពីស្ថានបរមសុខអំពីថ្ងៃចុងក្រោយព្រះអង្គអនុញ្ញាតឲ្យគាត់ឃើញទីបញ្ចប់នៃផែនដីហើយគាត់និយាយថាក្រោយមកទៀតខ្ញុំមើលឃើញមហាជនដ៏ច្រើនកុះកកមានមហាជនដ៏ច្រើនកុះកកនៅនគរឋានសួគ៌ដែលបានទទួលការសង្គ្រោះហើយគ្មានអ្នកណាអាចរាប់ចំនួនអស់ឡើយមានមនុស្សច្រើនមែនទែនដែលបានទទួលជឿលើព្រះអង្គហើយបានវិលត្រឡប់ទៅនគរឋានសួគ៌ហើយគ្មានអ្នកណារាប់អស់អ្នកទាំងនោះមកពីគ្រប់ជាតិសាសន៍អ្នកដែលទទួលដំណឹងល្អនោះមកពីគ្រប់ជាតិសាសន៍មានន័យថាសាសន៍អីក៏ដោយក៏មាននៅស្ថានសួគ៌ដែរជួយបើកចំហចិត្តយើងនៅក្នុងការនាំដំណឹងល្អទៅកាន់គ្រប់ជាតិសាសន៍ចេញពីទីក្រុងយេរូសាឡឹមទៅស្រុកយូដាស្រុកសាម៉ារីសូមឲ្យដំណឹងល្អរបស់ព្រះអង្គចេញពីកម្ពុជាទៅវៀតណាមទៅឡាវទៅថៃទៅភូមាទៅប្រទេសផ្សេងទៀតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ហើយចេញលើសពីអាស៊ីអាគ្នេយ៍ទៀតអីមែនកុំឲ្យដំណឹងល្អគាត់តែជាប់នៅក្នុងស្រុកខ្មែរមកពីគ្រប់កុលសម្ព័ន្ធនៅក្នុងប្រទេសមួយមានកុលសម្ព័ន្ធផ្សេងៗពីគ្នាមានមនុស្សទៅតាមក្រុមផ្សេងៗពីគ្នាឬក៏អំបោផ្សេងៗពីគ្នាគ្រប់ប្រជាជនមកពីគ្រប់ភាសាមែនគ្រប់ប្រជាជនដែលមកពីគ្រប់ប្រទេសគ្រប់ប្រជាជនដែលមកពីគ្រប់ភាសាមកពីគ្រប់កុលសម្ព័ន្ធកុលសម្ព័ន្ធគឺតំណាងឲ្យក្រុមគ្រួសារមកភូមិដែលមានក្រុមគ្រួសារ40ឆ្លាយនឹងពួកគេពាក់អាវសវែងឈរនៅមុខបល្ល័ង្កនិងនៅមុខកូនជៀមទាំងកាន់ធៀងកន្សែងនៅក្នុងដៃផងបើយើងអានអត្ថបទកាពីនេះទៀតមានព្រឹទ្ធបុជាចាម្នាក់សួរទៅកាន់លោកយ៉ូហានថាដឹងអាវសដែលគេពាក់នឹងបានមកពីណាឯលោកយ៉ូហានឆ្លើយថាមានតែលោកប៉ុណ្ណោះដែលដឹងខ្ញុំមិនដឹងបើខ្ញុំទៅទទួលការបាក់សម្ដែងហើយព្រឹទ្ធបុជាចានោះចាស់ទុំម្នាក់នោះដែលគង់នៅឋានរមសុខបានប្រាប់គាត់ថាអាវសដែលពួកគេពាក់នោះគេបានយកអាវរបស់ពួកគេបោកដោយព្រះលោហិតរបស់កូនជាមបាននាំឲ្យគេបានសុចរិតអរបងប្អូនដឹងនៅពេលដែលយើងបានទទួលដំណឹងល្អហើយយើងជឿលើព្រះអង្គយើងព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះព្រះលោហិតរបស់ព្រះអង្គសម្អាតយើងឲ្យបានសុចរិតយើងមានលក្ខណៈសុចរិតយើងបានសុចរិតយើងអាចឈរនៅចំពោះព្រះជាម្ចាស់បានយើងអាចរួមរស់ជាមួយព្រះអង្គអស់កលជានិច្ចបានដោយសារព្រះលោហិតរបស់ព្រះអង្គខ្ញុំសូមសួរសំណួរមួយទៅកាន់អស់លោកបងប្អូនក្នុងកាពីចែងថានៅពេលនោះមានមនុស្សច្រើនកុះកកឈរចំពោះបល្ល័ង្ករបស់ព្រះជាម្ចាស់នៅនគរឋានសួគ៌មនុស្សមកពីគ្រប់ជាតិសាសន៍ពណ៌សម្បល់គ្រប់ភាសាគ្រប់ជនជាតិគ្រប់កុលសម្ព័ន្ធខ្ញុំសូមសួរមួយតើក្នុងចំណោមនោះមានមិត្តភក្តិយើងអត់ខ្ញុំសូមសួរមួយទៀតហើយអាចយកទៅគិតខ្លួនឯងតើនៅក្នុងចំណោមនោះមានគ្រួសារយើងអត់តើនៅក្នុងចំណោមនោះមានអ្នកជិតខាងយើងដែរឬក៏អត់មានអ្នកទីក្រុងយើងដែរឬក៏អត់នៅថ្ងៃទី6ថ្ងៃទី7និងថ្ងៃទី8ខែធ្នូខែក្រោយនេះយើងនឹងមានក្រុមបរិស័ទយើងរៀបចំព្រឹត្តិការណ៍ធំមួយនៅទីក្រុងភ្នំពេញតាមពិតតំបន់ហ្នឹងហៅថាតំបន់ទីក្រុងភ្នំពេញតំបន់បឹងកក់មានរោងមួយដែលកំពុងតែរៀបចំដើម្បីរៀបចំព្រឹត្តិការណ៍មួយជាមួយនឹងលោក
Franklin Graham នៅក្នុងការផ្សាយដំណឹងល្អអស់លោកបងប្អូននឹងឃើញការផ្សព្វផ្សាយនេះច្រើនមែនទែនអ្វីដែលគាត់នឹងធ្វើគឺគាត់នឹងមកទីនេះហើយគាត់នឹងផ្សាយដំណឹងល្អ3ល្ងាចជាប់គ្នាល្ងាចថ្ងៃទី6ល្ងាចថ្ងៃទី7ល្ងាចថ្ងៃទី8ពីរសៀលដល់ពីម៉ោង4ទៅរហូតដល់ល្ងាចតែម្ដងនេះគឺជាឱកាសល្អជាទីបំផុតសម្រាប់អស់លោកបងប្អូនហើយនឹងខ្ញុំនាំមិត្តភក្តិយើងនាំបងប្អូនយើងនាំក្រុមគ្រួសារយើងដើម្បីឲ្យគាត់បានមានឱកាសឮដំណឹងល្អចេញពីព្រឹត្តិការណ៍នេះដែរអេមែនហើយអានេះមិនមែនជាវិធីតែមួយមធ្យោបាយតែមួយដែលនាំគាត់ដំណឹងល្អនាំគាត់មកក្រុមជំនុំជីវិតថ្មីក៏ជាមធ្យោបាយមួយទៀតបើគាត់អត់ទាន់ចូលរួមក្រុមជំនុំនាំគាត់មកក្រុមកោសិកាក្រុមជំនុំជីវិតថ្មីនាំគាត់មករៀនថ្នាក់មគ្គទេសជីវិតមួយម៉ោងមួយសប្តាហ៍មានវិធីយ៉ាងច្រើនដើម្បីជួយអស់លោកបងប្អូនទាំងអស់គ្នានាំមិត្តភក្តិរបស់យើងនាំបងប្អូនរបស់យើងដើម្បីថ្ងៃណាមួយទាំងខ្ញុំទាំងអស់លោកបងប្អូនមិត្តភក្តិរបស់ខ្ញុំមិត្តភក្តិរបស់អស់លោកបងប្អូនក្រុមគ្រួសារខ្ញុំក្រុមគ្រួសារអស់លោកបងប្អូនយើងឈរនៅទីនោះជាមួយគ្នានៅថ្ងៃនេះអេមែនតោះសូមលើកដៃទៅកាន់ព្រះអង្គសូមប្រាប់ព្រះអង្គព្រះអង្គសូមព្រះអង្គបានប្រើប្រាស់ទូបង្គំនៅឡើយនេះព្រះអង្គឲ្យសូមប្រើប្រាស់ទូបង្គំឲ្យទូបង្គំមានលក្ខណៈជាសិស្សរបស់ព្រះអង្គឲ្យទូបង្គំស្វែងយល់ទូបង្គំជាសិស្សរបស់ព្រះអង្គរួចហើយព្រះអង្គព្រះអង្គឲ្យសូមបើកភ្នែកយើងម្នាក់ម្នាក់ព្រះអង្គម្ចាស់ហើយទាំងទូបង្គំនិងបងប្អូនទូបង្គំនៅទីនេះព្រះអង្គម្ចាស់ព្រះអង្គសូមបើកភ្នែកយើងព្រះអង្គសូមបើកឌួងចិត្តយើងព្រះអង្គម្ចាស់ព្រះអង្គសូមបើកចំណេះដឹងរបស់យើងបើកការយល់ដឹងរបស់យើងព្រះអង្គម្ចាស់ហើយដើម្បីឲ្យយើងអាចយល់ដឹងអំពីរធានុភាពដែលព្រះអង្គគាត់ប្រហារតីប្រទានដល់យើងម្នាក់ម្នាក់ព្រះអង្គម្ចាស់ហើយដើម្បីយើងអាចរស់នៅលើផែនដីនេះជាតំណាងរបស់ព្រះអង្គព្រះម្ចាស់ដើម្បីយើងរស់នៅលើផែនដីនេះព្រះអង្គម្ចាស់ហើយនាំអ្នកដតីទៀតធ្វើជាសិស្សព្រះអង្គម្ចាស់ហើយអូ hallelujah គាត់នឹងថាបំណងប្រហារតីរបស់ព្រះអង្គគឺមានមនុស្សរាល់គ្រប់ទាំងជនជាតិមនុស្សដែលមកពីគ្រប់ភាសាមនុស្សដែលមកពីគ្រប់វណ្ណៈព្រះម្ចាស់មនុស្សដែលមកពីគ្រប់ពណ៌សម្បល់ព្រះម្ចាស់ហើយបានទទួលការសង្គ្រោះព្រះម្ចាស់ហើយបានទទួលការសង្គ្រោះដោយសារព្រះលោហិតរបស់ព្រះអង្គព្រះម្ចាស់ព្រះអង្គឲ្យសូមព្រះម្ចាស់ជាព្រះបានផ្ដល់ពរដល់យើងគ្រប់បែបយ៉ាងព្រះម្ចាស់ដែលយើងត្រូវការដើម្បីឲ្យយើងអាចបំពេញបេសកកម្មមួយនេះព្រះម្ចាស់ដើម្បីឲ្យយើងដឹងយ៉ាងច្បាស់ថាព្រះអង្គជាព្រះអម្ចាស់នៃជីវិតរបស់យើងម្នាក់ម្នាក់ព្រះម្ចាស់គុណអរប្រគុណទ្រង់ព្រះម្ចាស់ហើយគុណអរប្រគុណទ្រង់ហើយគុណសូមថ្វាយសប្តាហ៍នេះទៅដល់ព្រះអង្គដោយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនហាឡេលូយ៉ាសូមគំលេចសប្តាហ៍នេះសូមប្រាប់គ្នាទៅវិញទៅមកថាគុំរស់នៅជាគ្រឹះបរិស័ទសម្ងាត់ឲ្យសោះចូលនាំពលឺបងអស់លោកបងប្អូនទៅកាន់ទីកន្លែងដែលអស់លោកបងប្អូនរស់នៅសូមព្រះអង្គប្រទានពរបើសិនបងអស់លោកបងប្អូនទៅការការអធិដ្ឋានផ្សេងផ្សេងយើងមានអ្នកដឹកនាំយើងនៅខាងមុខតែនៅទីនេះគាត់អាចជួយយើងទៅក្នុងការអធិដ្ឋានថ្វាយជីវិតរបស់យើងទៅកាន់ព្រះជាម្ចាស់ឬក៏សំណពរអធិដ្ឋានអីក៏ដោយ